សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សឹងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លៃស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍លោកអ្នកមកកាននាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើអ្នកត្រូវខ្លាយជាមនុស្សល្អកម្រិតណាទៅទើបព្រះជាម្ចាស់ស្រឡាញ់អ្នក ព្រះគម្ពីរយ៉ូហានចំពោះ3ខ16ព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រាមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិញេះឡើយព្រះគម្ពីរយ៉ូហានចំពោះ3ខ16ព្រៃមិនស្ដាប់ជាទីមេត្រីតើអ្នកត្រូវខ្លាចជាមនុស្សលោកកម្រិតណាទៅទើបព្រះជាម្ចាស់ស្រឡាញ់តើអ្នកធ្លាប់មានសំណួរបែបនេះ ចូលក្នុងគំនិតរបស់អ្នកដែរឬទេសំណួរនេះបានចូលទៅក្នុងគំនិតមិនអស្ដាប់នីតិគោលការណ៍ជីវិតរស់នៅដែលបានសុសិះនិងសួរថាតើព្រះជាម្ចាស់ធ្វើការវះកាត់បេះដូងដើម្បីដកយកស្នាមរបួសពីកុមារភាពចាញ់ដែរឬអត់មិនអស្ដាប់នេះបានប្រាប់អំពីជីវិតរបស់នាងដែលបានកើតមកជាមួយឪពុកម្ដាយដែលមិនស្រឡាញ់នាងដូច្នេះពួកគេបានលះបង់នាងឲ្យគេចិញ្ចឹមទៅវិញឪពុកម្ដាយចិញ្ចឹមបានប្រាប់នាងថាបើកូនធ្វើល្អ នោះយើងនឹងស្រឡាញ់កូនពេលស្ថិតក្នុងវ័យជំទង់នាងបានទៅក្រុមជំនុំហើយនាងហាក់ដូចជាលើសសារបង្រៀនថាបើអ្នកជាមនុស្សល្អនោះព្រះជាម្ចាស់នឹងស្រឡាញ់អ្នកហើយនាំអ្នកទៅស្ថានសួគ៌ពេលដែលអ្នកស្លាប់ទៅនាងបានប្រាប់អំពីពេលដែលនាងបានយាងព្រះគ្រិស្តคล้ายជាព្រះសង្គ្រោះរបស់នាងប៉ុន្តែនាងមិនបានដឹងថានាងមិនអាចល្អគ្រប់គ្រាន់ដើម្បីឲ្យព្រះជាម្ចាស់ស្រឡាញ់នាងនោះឡើយដូច្នេះ ខ្ញុំចង់សួរសំណួរនេះទៅកាន់លោកអ្នកផងដែរថាតើអ្នកត្រូវខ្លាយជាមនុស្សល្អកម្រិតណាទៅទៅព្រះជាម្ចាស់ស្រឡាញ់មុនពេលដែលអ្នកឆ្លើយសំណួរនេះខ្ញុំអាចចែករំលែកជាមួយអ្នកបានទេអំពីជីវិតរបស់បរោះនិងស្រ្តីដែលព្រះជាម្ចាស់ស្រឡាញ់តោះយើងពិចារណាអំពីជីវិតរបស់គិតកោម្នាក់ដោយសារតែកំហឹងគាត់បានដកកម្ពិតហើយរត់ទៅសម្លាប់ជំនួមជាតិរបស់គាត់ម្នាក់ពេលដែលឈាមហូរធ្លាក់ទៅលើខ្សាច់ ហើយបរស់ជាជនជាតិអេស៊ីបក៏បានដួលស្លាប់បរស់ម្ដ냐ដែលធ្លាប់ត្រូវបានព្រះហោះនៃព្រះបានជួយសង្គ្រោះជីវិតឥឡូវនេះបានក្លាយជាគិតតកទៅវិញគាត់ឈ្មោះថាមូសេហើយព្រះជាម្ចាស់បានប្រាប្រាស់គាត់ហើយនៅពេលក្រោយមកគាត់ក្លាយជាអ្នកនាំស្រីភៀបដល់អចចាម្ដ냐ទៅកាន់ជនជាតិអ៊ីស្រាអែលបន្ទាប់មកសូមពិចារណាលើជីវិតបរស់ម្ដ냐ទៀតដែលងប់ងល់នឹងសាសនាហើយគាត់ជាអ្នកទទួលខុសត្រូវចំពោះការស្លាប់ រប ocre ប្រសាទជាចរអ្នកគាត់មានឈ្មោះថាសូលជាអ្នកក្រុងទសសទោះបីគាត់ជាស្រ ತ್ರ ូវរបស់ព្រះក្ដីប៉ុន្តែប្រហើរតីស្រឡាញ់របស់ព្រះចម្ពោះគាត់មានទំហំធំល្មមដើម្បីសង្គ្រោះគាត់ហើយនឹងធ្វើឲ្យគាត់คล้ายទៅជាសវៈពលអញ្ចឹងសួរថាតើអ្នកត្រូវคล้ายជាមនុស្សល្អកម្រិតណាទៅទៅព្រះជាម្ចាស់ស្រឡាញ់បន្ទាប់មកមានស្រីបេសាម្នាក់ដែលបានទទួលរាប់អានអ្នកសើបការពីអ្នក នៅក្នុងទីក្រុង Jericho ស្ត្រីម្នាក់នោះមានឈ្មោះថា Rahab ហើយនាងបានក្លាយជាបព្វកភររបស់ម្នាក់របស់ព្រះបាទ David និងព្រះគ្រីសអញ្ចឹងថាតើអ្នកត្រូវក្លាយជាមនុស្សល្អគម្រិតណាទៅទើបព្រះជាម្ចាស់ស្រឡាញ់ចំណុចសំខាន់នោះគឺថាសិលធម៌ដ៏ល្អឬអំពើបាបដ៏អាក្រក់របស់អ្នកมันពាក់ព័ន្ធអ្វីជាមួយព្រះរតនត្រ័យស្រឡាញ់ដ៏ធំធេងរបស់ព្រះសម្រាប់អ្នកក្នុងនាមជាមនុស្សម្នាក់ឡើយ មិនថាមនុស្សម្នេញបានប្រព្រឹត្តអំពើបាបបែបណាឡើយប៉ុន្តែប្រហើរតេស្រឡាញ់របស់ព្រះគឺជាសេចក្តីពិតដ៏ធំធេងមួយដែលមាននៅក្នុងក្របតម្ពរនៃព្រះកំពីជូប្រកាសច្បាស់អំពីចំណុចនេះព្រះជាម្ចាស់ស�អបអំពើបាបប៉ុន្តែទ្រង់នៅតែស្រឡាញ់មនុស្សដែលមានអំពើបាបដូចជាអ្នកហើយនិងខ្ញុំផងដែរអ្នកមិនអាចខ្លាយទៅជាមនុស្សល្អគ្រប់គ្រាន់ដើម្បីស័កសំទទួលបានប្រហើរតេស្រឡាញ់របស់ព្រះឡើយប៉ុន្តែ ลูกเนี่ยอาจឆ្លោយតបចំពោះបរハរតិស្រឡាញ់របស់ទ្រង់ហើយមានបົດប្រសោតអំពីការអត់ទ្រោះរបស់ទ្រង់និងព្រះវត្តមានរបស់ព្រះគ្រីស្ទនៅក្នុងជីវិតរបស់អ្នកវិញតើអ្នកដឹងទេថាអ្នកអាចស្គាល់ព្រះជាម្ចាស់នៅក្នុងរបៀបពិតៗនិងដោយផ្ទាល់បានតើลูกអ្នកដឹងទេថាអ្នកអាចមានសេរីភាពអ្នកអាចមានសេចក្តីធានាដល់វិជំនិនថាព្រះជាម្ចាស់បានអត់ទ្រោះអំពើបាបរបស់អ្នកព្រះជាម្ចាស់ពិតជាបានដកអំពើបាបចេញ ពីดวงចិត្តរបស់អ្នកតាមរយៈការវះកាត់ខាងវិញ្ញាណព្រះជាម្ចាស់អាចជូតទឹកភ្នែកនៃភាពស្ដាយក្រោយចេញពីភ្នែករបស់យើងគឺវាអ s ្រៃលើអ្នកថាតើអ្នកអនុញ្ញាតឲ្យព្រះជាម្ចាស់ធ្វើការក្នុងជីវិតរបស់អ្នកដល់កម្រិតណាឬជ្រម្រៅណាលោកប៉ុលបានប្រាប់យើងអំពីរបៀបចាប់បដាមកិច្ចការដ៏អស្ចារ្យរបស់ព្រះនេះនៅក្នុងជីវិតរបស់យើងលោកបានមានប្រសាសន៍ថាព្រោះបើ bmod អ្នកប្រកាសថាព្រះយេស៊ូវជាព្រះអម្ចាស់ ហើយជាក្នុងចិត្តថាព្រះបានប្រោះឲ្យប្រអងមានប្រជញ្ញៈរស់ពីស្លាប់ឡើងវិញនោះអ្នកនឹងបានសង្គ្រោះព្រះកម្ពុជារោមចម្ពុះ10ខ9ព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់អ្វីដែលអ្នកដុតីมันអាចមើលឃើញនៅក្នុងជីវិតរបស់អ្នកព្រះជាម្ចាស់ទ្រងតតឃើញយ៉ាងច្បាស់តើអ្នកត្រូវខ្លាយជំនឿល្អកម្រិតណាតើព្រះជាម្ចាស់ជាស្រឡាញ់ត្បិតព្រះជាម្ចាស់ជាស្រឡាញ់មនុស្សលោកខ្លាំងដល់ប alé ត្រង់បានប្រទៀនព្រះបរត្រាទៅមួយអង្គរបស់ត្រង់មកប៉ុន្តែព្រះជាម្ចាស់បានបង្ហាញបរハរតិស្រឡាញ់របស់ត្រង់ចម្ពោះយើងក្នុងពេលដែលយើងជាមនុស្សជាប់បាបនៅឡើយហើយព្រះគ្រីស្ទបានសក្ដិចំណោះយើងសូមគិតពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះប្រទៀនពូលោកអ្នកអានបន្ថែមនៅក្នុងព្រះកំពីយូហានចម្ពោះទី3ពីខទី1ដល់ខទី18 អំបាន month នេះប្រិយមិត្តតើបបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org